អឡារាយអើយព្រះ
សាច់សាំងគ្រូលណែរំដាពេលក្តាប់អ្នកកាយអើយតាមផ្លូវសាសោមិតសាត់ណាមអីតាមអើយពេលក្តាប់តែកាពុណាអញបោយអើយស្រេចហើយដល់ជាប់ទៅគឺគូមិនភ័យបានក្នុងលោកតែយក
ពេស្នាជាព្រះវិតាមរិទ្ធិដែលដល់ផ្សារឯងហើយនៅប្រសាទប្របីសច្ចៈអន្តៃប្រកបឲ្យចិត្តអំណរ